Ba sam tam lan pa da yom ho kam thi bon riep cham mien lakana doi chea pe prak mong 7 chieng nang keu hau tha riep cham nyet nyom prak bo sat chum ven tu dam bai nang namaskar prata trai nang samadhi sal hai dam thop vi thi kai pa na vi thi kai muoi tiet mien lai tha pang sko sot sot mon hai pang sko pa na sot ni mon ba sang sot mon hai pang sko da hai ni mon ba sang ko cho ban bat pa na vi thi pa nang hai vi thi ko cho ban bat ni mon ba sang chan le ti nang tang ang pa na nang hai chum nuon man ang ba chum nuon 75 ang ba 75 ang ba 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 nang hai kam thi bon mien riak pel praman kam vithi bon mien riak pel ta prak nang te pa na ba ba nang hai kam vithi bon hai yit yom lok nimon mau thi phang teang phang teang prasang teang yit yom hai tha nimon ni yai ruom tau ba ka anchoy nang nimon ot kamnat ban ne pa na pru tha sai tolom tolei ka na sai tolom tolei kech nimon no sa ot aich បបសាងគ្រប់គ្រងបានថា80អង្គ80អង្គបានបបពុទ្ធបរិស័ទអាចគ្រប់គ្រងបានដែរព្រោះតែវាថាបាទនឹងហើយច្រើនហ្នឹងហ្នឹងណាបាទហ្នឹងហើយសូមគោរពសម្តេចត្រង់ឯកឧត្តមលោកជំទាវលោកលោកស្រីនៅនាងកញ្ញាជាទីគោរពសូមគោរពជំរាបសួរលោកតាលោកយាយលោកឪពុកអ្នកម្ដាយអ៊ំមីមីងនិងទស្សនិកជនទាំងក្នុងនិងក្រៅប្រទេសទាំងអស់ជាទីគោរពស្រឡាញ់ថ្ងៃនេះគឺជាថ្ងៃអង្គារទី1កើតខែចែកឆ្នាំថោះបញ្ញស័កពុទ្ធសករាជ2567គឺត្រូវនឹងថ្ងៃទី9ខែមេសាឆ្នាំ2024បាទគឺដោយលោកអ្នកបានឃើញនៅក្នុងខ្សែវីដេអូនេះហើយថានេះគឺជាកម្មវិធីបន់មហាបង្សកូលដែលរៀបចំឡើងដោយព្រះដេជគុណចៅអធិការវត្តក្រាំងតាចានរតនារាមដែលបានរៀបចំនៅក្នុងបរិវេណនៃសារមន្ទីរនៃមណ្ឌលឧក្រិដ្ឋកម្មប្រឡាយពូជសាសន៍នៅក្នុងក្រាំងតាចាននេះតែម្ដងហើយដោយលោកអ្នកបានឃើញហើយថានៅក្នុងមណ្ឌលនេះគឺជាសារមន្ទីរតម្កល់នៅធាតុដែលរៀបចំឡើងដោយអញ្ញាធរនិងអញ្ញាធរពពាន់មួយចំនួនទៀតដើម្បីរៀបចំទុកជាតកតាងទុកជាសាក្សីដើម្បីទុកដល់កូនចៅចំនួនក្រោយដែលបានដឹងឮនិងបានឃើញនិងចងចាំនៅអំពើយងឃ្នងរបស់បនប្រឡាយពូជសាសន៍ប៉ុលពតដែលបានសម្លាប់ប្រជាជនខ្មែរអស់ជាង3លាននាក់នៅក្នុងរបប3ឆ្នាំ8ខែ20ថ្ងៃកន្លងទៅនោះបាទនៅក្នុងបរិវេណនេះពេលដែលលោកអ្នកបានចូលមកដល់នៅក្នុងបរិវេណនៃវត្តក្រាំងតាចាន់ឬនៅក្នុងសារមន្ទីរក្រាំងតាចាន់មណ្ឌលឧក្រិដ្ឋកម្មប្រឡាយពូជសាសន៍ក្រាំងតាចាន់នេះលោកអ្នកបានឃើញមនុស្សម្នាជាច្រើនបានចូលរួមជាពិសេសក្នុងនោះយើងឃើញម៉ាអ៊ំម៉ៅដែលម៉ាអ៊ំបានអញ្ជើញចូលរួមនៅក្នុងបរិនិកដែលម៉ាអ៊ំម៉ៅបានអញ្ជើញចូលរួមដើម្បីបង្សកូលជូនដល់បុព្វការីជនរបស់ម៉ាអ៊ំជាពិសេសលោកឪពុកនិងកូននិងបងប្អូនញាតិមិត្តរបស់ម៉ាអ៊ំដើម្បីគោរពជូនដល់ដួងវិញ្ញាណខន្ធឲ្យបានទទួលមគ្គផលដែលលោកអ៊ំបានចូលរួមបង្សកូលនៅក្នុងសារមន្ទីរឬក៏មណ្ឌលឧក្រិដ្ឋកម្មបលៃពូជសាសន៍នៅក្នុងក្រាំងតាចាន់នេះតែម្ដងបាទសំឡេងមីក្រូឬត្រហឹងអឹងអាប់នៃកម្មវិធីបន់ហើយក្នុងនោះយើងឃើញមានមនុស្សជាច្រើនបានចូលរួមជាច្រើនកុសកលហើយជាពិសេសនៅក្នុងបរិវេណនេះគឺសម្បូរទៅដោយដើមឈើតូចធំលាយឡំនឹងខ្យល់អាកាសដ៏បរិសុទ្ធហើយបង្កប់នៅភាពឈឺចាប់នៅក្នុងបេះដូងរបស់លោកអ្នកដែលលោកអ្នកបានយល់ហើយថារបប3ឆ្នាំ8ខែ20ថ្ងៃដែលកន្លងផុតទៅនោះបានបន្សល់នៅភាពឈឺចាប់ដល់ប្រជាពលរដ្ឋខ្មែរទូទាំងប្រទេសហើយបនប្រឡាយពូជសាសន៍បានសម្លាប់ប្រជាពលរដ្ឋខ្មែរអស់ជាច្រើនលានអ្នកគឺក្នុងរបប3ឆ្នាំ8ខែ20ថ្ងៃកន្លងទៅនេះហើយមរតកនេះគឺជាមរតកមួយដែលកូនខ្មែរគ្រប់រូបមិនអាចបំភ្លេចបានឡើយសំឡេងព្រះធម៌របស់ព្រះសង្ឃបានសូត្របង្សកូលជូនដល់បុព្វការីជនជូនដល់
លោកតាលោកយាយលោកឪពុកអ្នកម្ដាយអ៊ំមាមីងដែលបានចែកឋានទៅលាយឡំនឹងដំណក់ទឹកភ្នែកស្រក់មកសោកសង្រេងជូនដល់បុព្វការីជូនរបស់ខ្លួនហើយក្នុងនោះយើងឃើញមកអ៊ំម៉ៅកំពុងតែសោកសង្រេងយ៉ាងខ្លាំងនៅមរតករបស់លោកអ៊ំដែលលោកឪពុករបស់លោកអ៊ំបានទទួលអនិច្ចកម្មក្រោមស្នាដៃរបស់ពួកប៉ុលពតដែលបាន សម្រាប់នឹងបានធ្វើទុកបុកម្នេញជូនប្រជាពលរដ្ឋខ្មែរកន្លងទៅបង្កប់នៅភាពឈឺចាប់មិនអាចកាត់ថ្លៃបានហើយយើងដឹងហើយថារបបបីឆ្នាំ8ខែដែលបានកន្លងផុតទៅនោះគឺយើងម្នាក់ៗមានការឈឺចាប់ហើយជាពិសេសចំពោះប្រជាពលរដ្ឋខ្មែរចំពោះកូនខ្មែរមិនអាចបំភ្លេចបានឡើយនៅរបបអាវខ្មៅយងខ្នងមហាវិនិស្កម្មជូនដល់ប្រជាពលរដ្ឋខ្មែរទូទាំងប្រទេសដែលទង្វើនេះ មិញអ្នកមិញអាចបំភ្លេចបានសំបីតែមួយវិនាទីឡើយសូមគោរពជំរាបសួរម្អមអ៊ំអ៊ំតូនសូមជំរាបសួរម្អមថាម្អមជើញមកប៉ុននេះគឺតាមបីក្នុងកម្ដរឯណាបាទអរគុណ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 អ
ហើយនឹងជាបរាបនឹងនិស្សិតបញ្ញវន្តរបស់សាលាដែលបានសម្រាប់ព្រះអស់សូមអរគុណចាស់ទុកចាក់ទុកព្រះអង្គមែនទេចែកចំពោះលោកឪពុកម្នាក់ទេធ្វើឲ្យអ្នកដែលបានពោតសម្រាប់ព្រះអស់សូមទីកាន់សុខតិពុកបានសួនបានពៀនកុំឲ្យមានកម្មពៀនរៀននៅទីនេះទៀតតទៅទៀតសាធុសាធុសាធុអមសាធុសាធុសាធុមានតាមព្រះអង្គលោកឪពុករបស់ព្រះអង្គ ហើយនឹងបុព្វការីជួនទាំងអស់បានសោយសុខនៅក្នុងឋានសុខតិភពនៅម្ដងណាចាំនឹងក្នុងកម្មវិធីបុណ្យបាំងស្កូលនេះដែរយើងឃើញមានប្រសង់មកពីគ្រប់វត្តអារាមជាពិសេស តាមសង្ឃដីការបស់ព្រះអង្គដែលជាអង្គចៅអធិការនៅក្នុងវត្តតាំងតាចាន់រតនារាមនេះគឺយើងដឹងថាខ្ញុំបាទដឹងថាព្រះអង្គបានមានសង្ឃដីការយ៉ាងជាក់លាក់ថាគឺព្រះអង្គចៅអធិការលោកនិមន្តព្រះសង្ឃចំនួន 75 អង្គដើម្បីមកធ្វើពិធីបាំងស្កូលឧទ្ទិសជូនដល់ដួងវិញ្ញាណក្ខន្ធបុព្វការីជនដែលបានស្លាប់នៅក្នុងបរិវេណមណ្ឌលឧក្រិដ្ឋកម្មប្រល័យពូជសាសន៍ក្រាំងតាចាន់នេះតែម្ដង បាទលោកតាលោកយាយលោកឪពុកអ្នកម្ដាយជាទីគោរពស្រឡាញ់ខ្ញុំបាទសូមមេត្តាអធិស្ឋានពីសំណាក់ពុកម៉ែបងប្អូនពីសម្ដេចទ្រង់អាដាមលោកជំទាវលោកលោកស្រីដោយការអនុគ្រោះព្រោះខ្ញុំបាទធ្វើការអធិប្បាយនេះគឺពុំបានមានការរៀបចំជាស្គ្រីបឬក៏ជាលីលាអសតុកមុននៅឡើយទេដោយខ្ញុំបាទឃើញសកម្មភាពហើយខ្ញុំបាទធ្វើការអធិប្បាយទៅតាមរូបភាពជាក់ស្ដែងនៅក្នុងបរិវេណដែលកម្មវិធីបុណ្យបាំងសកលនេះនៅក្នុង មណ្ឌលប្រល័យពូជសាសន៍ក្រាំងតាចាន់នេះហើយមានការខុសឆ្គងយ៉ាងណាក៏សូមមេត្តាអធិស្ឋានពីសំណាក់ពុកម៉ែបងប្អូនឬក៏សម្ដេចទ្រង់អាដាមលោកជំទាវលោកលោកស្រីពុកម៉ែបងប្អូនទាំងអស់គ្នាដោយការអនុគ្រោះផងចុះហើយជាបន្តនេះខ្ញុំបាទក៏សូមគោរពអញ្ជើញលោកតាលោកយាយមេត្តាចូលរួមទស្សនាដោយសង្ខេបក្នុងកម្មវិធីបុណ្យក្នុងវីដេអូទី1នេះដោយការគោរពនិងចូលរួមមរណៈទុកដល់បុព្វការីជនរបស់ ខ្មែរយើងដែលបានបាត់បង់ជីវិតក្រោមស្នាដៃបនប្រល័យពូជសាសន៍ប៉ុលពតដែលបានសម្លាប់ប្រជាពលរដ្ឋខ្មែរអស់ជាង 3 លាននាក់
hơi cả thuở bọn chỉ cả ruộng chùm này đảm bây ở tư đó đuông vì nhiên khăn rồi bọc bọc mai bọc bàn nhân tây tiên tây to hoa đường ngày bằng con tư đó đồn tàn nhiên cả bọc cả đấy bàn sao sai là bàn nhà xong bọc tên phở chơi đó bọc trông công bây kỳ bình thường nhiệt nhiệm phụt phổ sát thật hoa chụp ta phụt để chơi dầm nhàng phụt phổ sát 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 ตําบลรอยจะสกามกวนประมุ่นรอยจะสบใบในทั้งมณฑลกระดกรรมปลายปุยสาในสมณตะอนุบานตัวอาคามนโยบายឲ្យปอเจ้าสาธกาปอใจประดาวางตรวจจุกตาศึกในศอกศึกในชนะตุกสาประไพ่ต้องใบอาหารลายสมอะนโมตะนีอภิเษกเกสาปุพพทานังอาจะปาโตปโมเตสนะกะตังสมังกะแลงสอบอภาสังรหะได้ตังสกโนสมโหตุ ខ្ញុំកណាអពុកខ្ញុំកណាបើនត្រៃនេះគឺអ្នកនៅកត្រាំចៅមីជាសាស្ត្រាចគឺខ្ញុំកណាទៅទីនេះខ្ញុំខ្សែព្រីជីវិតគឺនេះខ្ញុំខ្សែទាំងទីតបត្តិខ្ញុំកណាចោះទីបាត់ទេចាចៅកណាតាមម្ដាយអពុកខ្ញុំម្ដាយខ្ញុំកណាបានមកខ្ញុំកណាប្អូនស្រីចាប់ដៃចិត្តប្រាំបានទីខ្ញុំមិនដឹងថាគួរថាទៅកើតហ្នឹងឯកណាមិនងាយកណាគិតលេខទៅខ្ញុំចាំ ก็มันมีตั้งแต่ปกเกงจะเอาไปนำมาเป็นตัวเป็นเงินไปต่อเงินเงินนี่เป็นเงินนึกจับนี่ทำไมสมัยก่อนไม่ได้จับเงินตัวมาแต่มันทำมาบังเอิญไปจะเอาไอ้ก็มาทำได้บางเรื่องแต่มาได้โซ่ตาลังเอาลูกที่เนื้อลูกที่มวยวันนี้ได้บางเรื่องแต่มาได้น่าได้จากที่ตลาดเกิดจากหลักเงินเงินช่องเยอะหลักเงินเอาไปเกี่ยวกับเงินเอาไปก็จะมาบังเป็นไปก็น่าก็บังมา ยังนาคมพอเป็นเดือนต่างในเดือนนี้ตะการไปยึดเอาไปยึดเอาบางคนไปบางเทียได้ลึกจนคนมาไกลบ้านไกลสุสานที่นี่จะมาเดือนกลางเดือนทันสักจะอมหมอกเหลือมาถึงโดยช่วยถ้าแต่มันก็มีที่นี่ได้ใช่ไหมก็อมในนั้นก็ไม่ใช่มาไปไงนี่เอาเรียนเจ้าวิทยาในจำใจได้เกี่ยวมาได้ในที่ประเทศไทยก็มาถึงเงินทันก็อม บ้านตะกอบประดมในสังคมคือเป็นการขึ้นตะโกนตะบองตะเท่าตะการในวันนี้ไอ้บ้านไปจนยืนยืนจนหลุดมือมันตะโกนตะการขนาดไหนซึ่งเสียดายคนเอาประเด็นคนเอาเงินมาบ้านตะโกนมวยปีใบ กรุ๊ปดาวดวงวิญญาณขันอ้อโลกโลกใสในเดียงกัญญากะไว้นิปนดาราจำเรียงดาราสำแดงนั่งวีระศิลปะกอได้บานบัดบองชีวิตอย่างอ้อโซบานซาวซอกในขนมสถานสัวขนมพโนวิมีนกายเมียกบใบเคลียงเคลียดลอย